ជំរាបសួរសំណប់ចិត្តបេះដូងទាំងអស់គ្នាណាថ្ងៃនេះមកសັບបៀមួយជាបៀដែលធ្វើឡើងមិនបានគ្រងទុកទេហាក់បីដូចជាបៀចៃដន្យចឹងណាបៀនេះគឺនៅពេលដែលបងប្អូនបានឃើញនេះបងប្អូនអាចផ្សងនៅការសម្រេចចិត្តអីមួយចាសម្រេចចិត្តអ្វីមួយសម្រេចចិត្តធ្វើអ្វីមួយសម្រេចចិត្តក្នុងរឿងអីមួយណាចាឥឡូវខ្ញុំសັບបៀសັບអស់ហើយចាខ្ញុំនឹងយកបៀចំនួន3សន្លឹកចេញមកចាមើលរួមតែម្ដងការសម្រេចចិត្តមួយនេះអាចថាយើងសម្រេចចិត្តសហការរកស៊ីជាមួយអ្នកណាឬក៏យើងចង់ធ្វើអីឬក៏ការសម្រេចចិត្តចង់ទទួលយកស្នេហាការស្រឡាញ់អីគឺបានទាំងអស់ណាចាឥឡូវ3សន្លឹកមកហើយណាចាចាំមើលមើល3សន្លឹកនេះគឺបងប្អូនមានការសម្រេចចិត្តបែបណាដែរចាល្អក៏បែបណាណោះOK ចានៅក្នុងសន្លឹកវាទាំងអស់នេះគឺបានប្រាប់បងប្អូនថាបើបងប្អូនសម្រេចចិត្តហើយគឺបងប្អូនត្រូវតែទទួលយកការពិតណាចាការពិតទាំងនោះគឺបងប្អូនដូចជាត្រូវតែមានអ្នកណាមកចូលរួមជាមួយយើងដើម្បីឲ្យការសម្រេចចិត្តមួយនេះអ្វីដែលយើងចង់ធ្វើនេះបានប្រសើរនិងរីកចម្រើនទៅមុខណាចាដូចជាបើយើងចង់រកស៊ីយើងមានដៃគូសហការអញ្ចឹងណាចាហើយអឺយើងត្រូវរកអ្នកដែលផ្ដល់យោបល់មតិអីឲ្យយើងចាដើម្បីឲ្យយើងមានគណិតបញ្ញាដើម្បីឲ្យយើងកាន់តែបង្កើនមានភាពប្រសើរឡើងមានប្រសិទ្ធភាពប្រសើរឡើងក្នុងការសម្រេចចិត្តធ្វើរឿងមួយនេះណាចាការសម្រេចចិត្តនៅក្នុងរឿងមួយនេះចាគឺបានន័យថាបងប្អូនទទួលយកការផ្លាស់ប្ដូរចាឆ្លងកាត់នៅបញ្ហាដែលបន្ទាប់ពីបងប្អូនសម្រេចចិត្តហើយចាអឺជាការធម្មតាយើងតែងទទួលហើយណានៅបញ្ហាខ្លះខ្លះមិនអត់ទេប៉ុន្តែព្យាយាមឲ្យបងប្អូនមានភាពស្មោះត្រង់ចាមានភាពស្មោះត្រង់ជាមួយនឹងការតំណតំណងទាំងឡាយឧទាហរណ៍ថាបើបងប្អូនសហការរកស៊ីជាមួយអ្នកណាម្នាក់ទៅតែមានភាពស្មោះត្រង់ជាមួយដៃគូរបស់ខ្លួនបើយើងរកស៊ីអ្វីក៏យើងមានការស្មោះត្រង់ជាមួយ customer យើងគឺអតិថិជនរបស់យើងណាឧទាហរណ៍ក្នុងរឿងស្នេហាវិញបើបងប្អូនទទួលយកស្នេហ៍មួយនេះហើយបងប្អូនត្រូវតែតាំងចិត្តថាស្មោះត្រង់នឹងស្នេហ៍មួយហ្នឹងចារួមគ្នាស្មោះត្រង់ទាំងចិត្តទាំងគំនិតទៅវាអាចរីកចម្រើនទៅមុខណាចាគឺវាត្រូវការអញ្ចឹងតែម្ដងណានៅរឿងនេះដែលបងប្អូនសម្រេចចិត្តនេះគឺទាមទារបងប្អូនមានការស្មោះត្រង់ចាទៅរីកចម្រើនទៅមុខណាចាដំណើរការទាំងឡាយវានឹងរីកចម្រើនបងប្អូនត្រូវតែខិតខំបន្តិចណាខិតខំមិនមែនម្នាក់ឯងទេគឺដូចជាត្រូវតែមានដៃគូណាមួយមកមកជួយយើងដូចជាការផ្ដល់យោបល់ស្ថាបនាក្នុងការរិះគន់រិះគន់ក្នុងការស្ថាបនាចាឬមួយយើងត្រូវការមតិយោបល់ពីអ្នកជុំវិញខ្លួនយើងដើម្បីឲ្យយើងកាន់តែល្អនៅការផ្លាស់ប្ដូរមួយនេះបងប្អូននឹងមានការផ្លាស់ប្ដូរណាចាបន្ទាប់ពីសម្រេចចិត្តហើយគឺមានការផ្លាស់ប្ដូរវាដំណើរការទៅគឺចម្រើនបានន័យថាការសម្រេចចិត្តរបស់បងប្អូននៅពេលនេះគឺវាមិនខុសទេគឺវាល្អទៅថ្ងៃក្រោយណាចាអញ្ចឹងហើយយ៉ាងណាក៏ដោយគឺទាមទារឲ្យបងប្អូនត្រូវតែរក្សានិងបង្កើននៅភាពរស់រវើកភាពស្មោះត្រង់និងកម្លាំងចិត្តគឺកុំឈប់ធ្វើឲ្យគឺត្រូវតែបន្តទៅមុខចាទោះបីស្ថិតក្នុងកលៈទេសៈណាបែបបែបណាក៏ដោយបងប្អូនត្រូវតែជំរុញចិត្តខ្លួនឯងទៅមុខឧទាហរណ៍ថាចេះអឺអឺយើងដុតអស់បំភ្លឺមួយគឺយើងអត់ត្រូវឲ្យអស់នោះលលុតទេយើងត្រូវតែបន្ថែមអស់នោះតទៅដើម្បីឲ្យវាឆេះកាន់តែខ្លាំងឲ្យវាឃើញពន្លឺកាន់តែច្រើនមើលឃើញអ្វីៗនៅពេលយប់ចឹងណាហ្នឹងហើយបើចាជាសក្តីស្រឡាញ់វិញជាស្នេហាវិញគឺមានន័យថានឹងធ្វើឲ្យសក្តីស្រឡាញ់ហ្នឹងសក្តីស្នេហាយើងរស់រវើកតទៅណាក្នុងបៀននេះការការសម្រេចចិត្តផ្សងក្នុងបៀននេះគឺបានគ្រប់រឿងណាបងប្អូនចាទាំងទាំងស្នេហាទាំងការសហការរកស៊ីទាំងការដែលការងារខ្លះយើងចង់ធ្វើចាបានទាំងអស់ណាចាហើយអឺយើងត្រូវតែបង្កើនភាពទាំងហ្នឹងចាដើម្បីឲ្យមានភាពស្និទ្ធស្នាលស្និទ្ធស្នាលបើថាស្នេហាគឺដៃគូស្នេហានឹងស្និទ្ធស្នាលបង្កើតភាពកក់ក្ដៅគ្នាចឹងតែបើថាយើងនិយាយពីរឿងរកស៊ីវិញគឺថាយើងជាមួយដៃគូយើងត្រូវតែស្មោះស្ម័គ្រគ្នាត្រូវតែពួតដៃគ្នាខំប្រឹងពូនផ្ដុំធ្វើឲ្យពន្លឺនៃការដែលយើងសម្រេចចិត្តមួយនេះវាកាន់តែភ្លឺឡើងល្អចាអញ្ចឹងការសម្រេចចិត្តមួយនេះគឺបានន័យថាមានការផ្លាស់ប្ដូរទាំងស្រុងអំពីជីវិតបងប្អូនណាចាជីវិតបងប្អូននឹងមានការផ្លាស់ប្ដូរចាតែទាមទារបងប្អូនមានភាពស្មោះត្រង់ចាសហការទទួលយកនៅភាពអវិជ្ជមានទាំងឡាយនៅពេលដំណើរការដែលផ្លាស់ប្ដូរនេះការដែលបន្ទាប់ពីយើងសម្រេចចិត្តហើយនេះណាចាហើយកែប្រែវាបន្តិចទៅចាតែក្នុងមាននេះគេបានបញ្ជាក់ប្រាប់ដែរថាឲ្យយើងទទួលយកនៅការពិតទទួលយកនៅការផ្លាស់ប្ដូរចាទាំងអស់នេះចាអឺគ្រាន់តែថាយើងមានភាពស្មោះត្រង់ទៅយើងយើងនឹងការផ្លាស់ប្ដូរមួយនេះមានការរីកចម្រើនល្អចា OK អរគុណច្រើនណាស់បងប្អូនណាចាមានតែប៉ុណ្្នេះទេជូនពរណាសូមឲ្យការផ្លាស់ប្ដូរសូមឲ្យការសម្រេចចិត្តរបស់បងប្អូនសូមឲ្យការផ្សងនៅក្នុងបៀដែលខ្ញុំបានអានហើយនេះសូមឲ្យបងប្អូនទទួលបាននូវជោគជ័យណាទទួលបាននូវការសម្រេចចិត្តមួយដ៏ត្រឹមត្រូវនិងមានផលល្អរីកចម្រើនទៅមុខណាចាអរគុណជំរាបលា។